សូមបងប្អូនជួយចុច Subscribe រូបកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗដឹងមូលហេតុសម្រាមលូបឹងត្របែកជោគចាញ់មិនចេះអស់ការពិតអ្នកចិត្តមាត់លូបោះបន្តពិតជាគ្មានចិត្តមែនយុវជនរួមនឹងមន្ត្រីអាជ្ញាធរបាននាំគ្នាសស្រាក់សស្រាំចុះប្រមូលសម្រាមនៅតាមបណ្ដោយលូក្នុងក្រុងទាំងយប់ទាំងថ្ងៃប៉ុន្តែទោះបីជាខិតខំប្រម៉ែប្រមូលយ៉ាងណាក៏សម្រាមទាំងនោះនៅតែមានហាក់មិនស្បើយនោះឡើយបង្កឲ្យយុវជនអស់សង្ឃឹមក្នុងការស្រោចស្រង់បរិស្ថាននៅក្នុងទីក្រុងឲ្យស្រស់ស្អាតដោយប្រទេសដទៃទន្ទឹមនឹងភាពមន្ទិលសង្ស័យជុំវិញករណីសម្រាមប្រមូលមិនចេះអស់បើទោះបីជាមានអ្នកដាក់បំរាមទៅហើយក្តីខណៈនៅលើករណី Global Pictures បានសរសេររៀបរាប់ថាឲ្យរៀងកុំចេះតាហ៊ានប្រមូលសម្រាមមិនចេះអស់ឥឡូវរដ្ឋបាលខណ្ឌបានចាត់កម្លាំងក្លំខាត់អ្នកបោះចោលសម្រាមតាមបណ្ដោយប្រឡាយ105ប្រមាណ10នាក់ដោយណែនាំឲ្យពួកគាត់បញ្ឈប់ការយកសម្រាមបោះចោលតាមទីតាំងខាងលើនិងត្រូវវេចខ្ចប់ទុកដាក់តាមផ្ទះរៀងខ្លួនឲ្យបានត្រឹមត្រូវដើម្បីសិនត្រីមកដឹកចេញសកម្មភាពគ្មានសណ្ដាប់ធ្នាប់របស់ប្រជាពលរដ្ឋមួយចំនួនបានធ្វើឲ្យមហាជនប្រើប្រាស់នៅបណ្ដាញចូលខមមិនមិនទាំងខឹងសម្បាថាផាកឲ្យធ្ងន់ធ្ងន់បានលែងហ៊ានបោះខ្លះទៀតក៏លើកឡើងថាហាមឃាត់វាត្រូវម្យ៉ាងហើយតែសំខាន់អត់មានធុងសម្រាមសាធារណៈសម្រាប់ឲ្យពួកគាត់ដាក់ឲ្យបានត្រឹមត្រូវក៏ជាមូលហេតុមួយដែលត្រូវគិតដល់ចំណុចនេះផងដែរចាស់ព័ត៌មានបន្តទៀតគឺដាក់ចំណងជើងថាចិត្តបនអាយដាមម៉ងរដ្ឋីធ្វើតាមផ្លូវចៃដន្យធ្វើឲ្យមានការសរសើរមិនដាច់ពីមាត់សេដ្ឋីស្រុកខ្មែរដែលមានទ្រព្យសម្បត្តិមហាសាលលោកអាយដាមបណ្ឌិតម៉ងរដ្ឋីដែលត្រូវបានគេចាត់ទុកជាបុគ្គលគំរូម្នាក់យកចិត្តទុកដាក់ជាមួយការងារមនុស្សធម៌ចែករំលែកទានគ្រប់ទិសទីបានធ្វើឲ្យមហាជនស្ញប់ស្ញែងគ្រប់គ្នាតួយ៉ាងថ្មីៗក្នុងដំណើរឆ្លងកាត់តាមភូមិមហាលំពេងទី1ឃុំសែនដីស្រុកសំរោងទងខេត្តកំពង់ស្ពឺឯកឧត្តមបណ្ឌិតម៉ងរិទ្ធីត្រឹមតែជួបដល់ចៃដន្យប្រជាពលរដ្ឋដង្ហែបុណ្យផ្កាប្រាក់តាមផ្លូវលោកមិនអោយចិត្តបុណ្យលោករំលងឡើយហើយក៏ធ្វើឲ្យមនុស្សនៅម្ដុំនោះសរសើរផងដែររំលឹកឱកាសបុណ្យកុសលនោះបណ្ឌិតមានទ្រព្យមហាសាលភ្ជាប់នឹងចិត្តងារចិត្តធម៌លោកបានបង្ហាញចំណាប់អារម្មណ៍លើបណ្ដាញសង្គមថាខ្ញុំយល់ថានៅទីកន្លែងណាក៏អាចធ្វើបុណ្យបានផងដែរដោយឲ្យតែមានចិត្តជ្រះថ្លាមេត្តាករណាទោះបីតិចក្តីច្រើនក្តីទៅតាមធនធានដែលបុគ្គលចង់ធ្វើនោះរមែងតែងទទួលបាននៅផលបុណ្យដែលបុគ្គលនោះបានបំពេញជាក់ជាមិនខានឡើយរំពេចពីបានឃើញនៅទង្វើទាំងនេះបណ្ដាលឲ្យអ្នកលេងបណ្ដាញសង្គមក៏មិនភ្លេចផងដែរជាមួយពាក្យកោតសរសើរមិនដាច់ពីមាត់ថាទោះបីបនធំតូចអាយដាមសន្សំមិនដែលខានហេតុនេះទើបមានក្តីសុខចម្រើនកើតមានដល់អាយដាមរៀងរហូតព័ត៌មានចុងក្រោយនេះវិញគឺទាក់ទងទៅនឹងចាស្ដេចប្រដាល់ថៃគឺប៊ូខាវងារស្ដេចប្រដាល់ថៃមួយក្បាច់នេះផ្អើលដល់ពិភពលោកលើបណ្ដាញសង្គមផ្សាយពីកំពូលស្ដេចប្រដាល់ដល់ល្បីល្បាញម្នាក់ប្រចាំប្រទេសថៃថាប៊ូខាវត្រូវបានរដ្ឋាភិបាលថៃលើកទឹកចិត្តកីឡាកររូបនេះដោយសង់រូបសំណាករបស់គេដាក់នៅតម្កល់នៅក្នុងប្រទេសថៃយ៉ាងស្គមស្កៃហាក់បង្ហាញប្រាប់ប្រទេសជិតខាងថាប្រទេសថៃឲ្យតម្លៃទៅដល់ស្ដេចប្រដាល់ប៊ូខាវរូបនេះខ្លាំងណាស់ចំនួនដែលបានឃើញពីការយកចិត្តទុកដាក់លើវិស័យកីឡាប្រដាល់នេះស្រាប់តែករណី Facebook ដែលមានឈ្មោះថាកូនខ្លាតូចបានធ្វើការលើកឡើងនៅលើបណ្ដាញសង្គម Facebook ភ្លាមថាមិនចង់ផុសនាំតែឲ្យកីឡាករខ្មែរយើងឃើញហើយក្អួតឈាមទេតែចង់ឲ្យក្រសួងកីឡាខ្មែរយើងមើលឃើញពីភាពអស្ចារ្យរបស់អ្នកកីឡាករប្រទេសគេផងពីចេតនាលើកឡើងចង់ឲ្យមានការគាំពារវិស័យកីឡាជាតិខ្លួនម្ចាស់ករណីរូបនេះក៏បន្ថែមទៀតថាមានដែរគិតស្រមៃចង់ធ្វើដូចគេខ្លះទេកីឡាករគេមានតម្លៃណាស់សុំទានជ្រាបបួសខាងនៅប្រទេសថៃគ្រាន់តែជាកីឡាករល្បីប្រចាំប្រទេសត្រូវបានរដ្ឋាភិបាលគេលើកទឹកចិត្តដាក់រូបសំណាកជាការលើកទឹកចិត្តចោះចំណាយកីឡាករយើងវិញបានអ្វីនឹងអួតគេដែរចាចឹងសម្រាប់រឿងរ៉ាវចាទាក់ទងទៅនឹងសង្គមនៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយទៀត